ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណរបស់យើងក៏មានវាគ្មិនពីររូបនៅប្រចាំការគឺលោកប៉ាងួនទៀងលោកនាងបានស្គាល់រួចមកហើយនឹងបដិជគុណបុត្របុន្ទិញលោកទាំងពីរធ្លាប់ជាអតីតនៃបន្ទប់ស្ថានភាពនៃប្រទេសកម្ពុជាលោកទាំងពីរមកចូលរួមធ្វើការជាមួយយើង2ថ្ងៃពេញដើម្បីជួយវាតម្លៃសភាពការជួយផ្ដល់ទស្សនវិស័យនានាចំពោះការបោះឆ្នោតនៅប្រទេសកម្ពុជាដែលគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងៗជាការបោះឆ្នោតប្រគ្រប់កិច្ចជាការបោះឆ្នោតដែលគ្មានគូប្រកួតជាដំបូងនេះខ្ញុំគ្រាន់តែចង់ទៅជែកមួយម៉ាត់សិនទេពីព្រោះយើងនៅធ្វើការជាមួយគ្នា2ថ្ងៃបន្តទៅទៀតប្រគុណម្ចាស់នៅមុនការផ្សាយបន្តិចនេះប្រគុណម្ចាស់បានមានលេខាថាពីស្រុកខេត្តខណ្ឌមកមានគេប្រាប់ច្រើនណាស់អំពីការដែលគេបញ្ជាឲ្យមេឃុំចៅសង្កាត់មេភូមិអីជាដើមគឺថាដើរគៀងគោដើរគំរាមកំហែងអ្នកស្រុកឲ្យទៅបោះឆ្នោតអីជាដើមតើប្រឈមមុខនៅក្នុងស្ថានភាពបែបនេះពួកគាត់គួរធ្វើបែបណាដើម្បីអនុវត្តទៅតាមឆន្ទៈរបស់ពួកគាត់ថាទៅបោះឬមិនទៅបោះតាមដែលច្បាប់បានចែងនោះគឺថាឯងមានសិទ្ធិមិនមែនអ្នកឯងដាច់ខាតត្រូវតែទៅបោះទីចង់ទៅបោះក៏បានមិនចង់ដើម្បីឲ្យគាត់ធ្វើតាមឆន្ទៈរបស់គាត់បានមិនលើក្រោមការគំរាមកំហែងរបស់អាជ្ញាធរមូលដ្ឋានបែបនេះគួរធ្វើបែបណាដើម្បីឲ្យមានសុវត្ថិភាពខ្លួនឯងហើយបានមានឆន្ទៈធ្វើតាមឆន្ទៈខ្លួនផងច្រើនពួកខ្ញុំជន់ច័ន្ទមុតនឹងសហការីនិងញោមប៉ាងុនទៀងជាពិសេសញាតិញោមអ្នកតាមដានស្ដាប់អស៊ីសេរីទេសនាទូរទស្សន៍អស៊ីសេរីនេតិការផ្សាយពិសេសនេះថ្មពិនិត្យមើលការវិវត្តនៃស្ថានភាពបោះឆ្នោតនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងបទពិសោធន៍តាំងពីឆ្នាំ1993ពេលនោះអាត្មាធ្វើការិយាល័យបោះឆ្នោតគណៈហើយពេលនោះយើងឃើញថាស្ថានភាពទិញទឹកចិត្តឲ្យប្រវត្តិអត់បោះឆ្នោតប៉ុន្តែ2018ទិញឲ្យទៅបោះវិញគណៈអញ្ចឹងមានន័យថាវាជាការផ្លាស់ប្ដូរមួយដែលញាតិញោមគូតែយកកំណត់ទាំងអស់នឹងតើត្រូវរីពិចារណាបើសិនជាការតស៊ូរបស់ពួកញាតិញោមហ៊ានប្រើប្រាស់សិទ្ធិក្នុងនេតិចុងក្រោយបើសិនជាយើងប្រៀបធៀបពីការហែលទឹកវិញមានន័យថាយើងក្បែរដល់ត្រីហើយគណៈយើងបានខំប្រឹងហែលប្រើប្រាស់សិទ្ធិដែលគេគៀបសង្កត់យើងតាំងពីយូរមកដល់ម៉ោងនេះនឹងវាល្មមដល់ពេលដែលយើងបោះដៃទៅចាប់ត្រីហើយវាមិនមែនបោះដៃទៅក្រោយវិញទេគុំមេតាគុំបោះដៃទៅក្រោយវិញមេតាបោះដៃទៅមុខបោះដៃទៅមុខមានន័យថាបើសិនជាញាតិញោមហ៊ានប្រឈមទទួលយកការគំរាមកំហែងតែមួយថ្ងៃក៏ប៉ុន្តែយើងនឹងអាចមានសិទ្ធិសេរីរយៈពេល30ឆ្នាំទៅមុខទៀតសូមញាតិញោមប្រើប្រាស់ធរៈវេលាទៅក្រោយដែលយើងបានតស៊ូពីឆ្នាំ93មកដល់លើវា25ឆ្នាំមកដល់មុខនេះហើយបើសិនជាយើងបោះដៃទៅក្រោយមាននេះយើងរងគ្រោះ25ឆ្នាំទៀតប៉ុន្តែបើយើងបោះដៃទៅមុខទៀតអាចរបបរបស់លោកហ៊ុនសែនសប្ងៃការបោះឆ្នោតគ្រប់កិច្ចក្លែងក្លាយគ្មានគូប្រកួតនេះវាយ៉ាងយូរត្រឹមឆ្នាំ2019យើងបាត់ការភីខ្លាយហើយចុងឆ្នាំ2019យូរបំផុតចុងឆ្នាំ2019យូរបំផុតថ្មលើកយកពីការវិភាគរបស់លោកបណ្ឌិតកែមលីគាត់បានព្យាករអំពីសាច់រឿងមួយគាត់ថាអុកញ៉ាសារូងអុកញ៉ាសារូងគាត់ចង់អុកញ៉ាសារូងមានន័យថារូងចក្រឧស្សាហកម្មវាយនៈភិនស្បែកជើងហើយនឹងសហគ្រាសផ្សេងៗនៅក្នុងព្រះរាជាណាចក្រកម្ពុជាវានឹងអាចបិទនឹងមាននីសារូងមាននីសេចក្តីអញ្ចឹងហើយលោកបណ្ឌិតកែមលីគាត់បានព្យាករទុកថាក្នុងការបោះឆ្នោតឆ្នាំ2018នេះនឹងមានការប្រើប្រាស់អុកញ៉ាជាធនធានគណៈយកអុកញ៉ានឹងមកធ្វើជាឧបករណ៍ហើយអុកញ៉ាមកធ្វើជាឧបករណ៍ត្រូវហើយពេលនាយករដ្ឋមន្ត្រីចុះទៅតាមរូងចក្រមួយមួយត្រូវចំណាយលុយមកថ្ងៃយ៉ាងតិចក៏$420,000ដែរបើយើងចែកសមសម្បត្តិគ្រប់គ្នាទាំងអស់ចែកសមសម្បត្តិគ្រប់គ្នាដូច្នេះតំណការនេះសូមញាតិញោមមេតាថ្លឹងថ្លែងឲ្យច្បាស់ថាមិនមែនពួកយើងអ្នករោងការគម្រាមហេងនឹងភ័យខ្លាចទេមែនទេនាយករដ្ឋមន្ត្រីខ្លួនគាត់កំពុងភ័យទី1ដូច្នេះយើងត្រូវកំណត់ឲ្យច្បាស់ថាអ្នកណាចៅអ្នកណាដែលជាម្ចាស់អ្នកណាភ័យអ្នកណាមិនភ័យពូថ្មថាអោយញាតិញោមកំណត់3ទី1អ្នកណាចូលយើងបានស្គាល់ហើយលុយទៅអីលុយឆន្ទៈយើងស្គាល់ច្បាស់មកហើយទី2អ្នកណាដែលជាទូអង្គភ័យពិតប្រកបពួកយើងភ័យក្រែងអស់សិទ្ធពួកយើងភ័យរឿងការទទួលបានសេវាប៉ុន្តែពួកអ្នកកាន់អំណាចភ័យខ្លាចអស់អំណាចហើយបើភ័យខ្លាចអស់អំណាចគាត់អស់អីមួយទៀតគាត់អស់ទ្រព្យសម្បត្តិគាត់អស់ក្រុមហ៊ុន
ហើយគាត់នឹងត្រូវប្រឈមមុខចំពោះមុខច្បាប់នៅពេលដែលពលរដ្ឋចេះរើសមីដឹកនាំល្អហើយបង្កើតតឡាការមួយត្រឹមត្រូវល្អអនុវត្តច្បាប់ពេញលេញពួកគាត់ប្រឈមមុខប៉ុន្តែពួកយើងរឿងហ្នឹងបើយើងភីខ្លាចបាត់សិទ្ធហើយនឹងភីក្រែងអត់សេវាប៉ុនសូមញាតញោមកុំភីខ្លាចអត់សេវាសាធារណៈពីព្រោះរដ្ឋាភិបាលដែលកើតឡើងដោយការបោះឆ្នោតបង្ខំក្រិចនិងរុំរឹតដោយទនកម្មពិភពលោកវាអត់មានឱកាសណាមកបណ្ដើយើងទៀតទេហើយសូមញាតញោមមេត្តាជ្រាបថាឆន្ទៈរបស់អ្នកដឹកនាំបច្ចុប្បន្នសប្ដងនេះមិនដែលមានបំណងចង់ផ្ដល់សេវាឲ្យពលរដ្ឋដោយមានគុណភាពដោយសុទ្ធចិត្តទេបើសិនជាគិតចង់ផ្ដល់សេវាមានគុណភាពដោយសុទ្ធចិត្តម្លេះគិតទុកក្រុមប្រឹក្សាឃុំសង្កាត់គណៈបក្សសង្គ្រោះជាតិដែលគេជាមនុស្សថ្មីមានធម៌ពុលមានសក្តានុពលមានការលះបង់ខ្ពស់ដែលគេចង់ផ្ដល់សេវាដោយមិនគិតលុយបើសិនជាគណៈបក្សប្រជាជនពិតជាចង់ផ្ដល់សេវាឲ្យប្រជាពលរដ្ឋខ្មែរមានអត់រំលាយមីឃុំរបស់ញាតិញោម500នាក់ទេហើយអត់រំលាយក្រុមប្រឹក្សាឃុំសង្កាត់ជាង5000នាក់រួមទាំងរាជធានីខេត្តក្រុងទេដូច្នេះហើយបានអាត្មាមើលឃើញថាគណៈបកជាជួនអត់មានឆន្ទៈបន្តរើយើងទេហើយយើងបានរងទណ្ឌកម្មគេអោយយើងតែហេបៈគេចង់ពនិតចងល់ដៃរបស់យើងប៉ុន្តែគេក៏ប្រើពាក្យពមៀនថាគេនឹងដាក់ទណ្ឌកម្មគេចាត់ទុកពួកយើងជាមនុស្សក្រៅច្បាប់គេចាត់ទុកពួកយើងជាពួកអូទាមយើងឯណាទៅជាមនុស្សអូទាមយើងម្ចាស់ប្រទេសណាយើងជាពលរដ្ឋម្ចាស់ប្រទេសណាយើងមានសិទ្ធិដូច្នេះយើងឈឺចាប់ល្មមប៉ុណ្ណេះល្មមហើយល្មមយើងហែលទៅមុខញាតញោមយើងហែល25ឆ្នាំរងការឈឺចាប់មានអ្នកខ្លះដែលជាអ្នកតស៊ូពេញមុខពេញមាត់អ្នកដែលលះបង់មែនទែនគឺរហូតដល់បាត់បង់ជីវិតអ្នកដែលបាត់បង់ជីវិតហើយមនុស្សយើងគោរពដែលយើងកប់ភ្នោយើងទុកថ្ងៃនេះគូរំលឹកភ្នោគឺអត់គូគោរពគឺលោកបណ្ឌិតកែមលីសូមញាតញោមមេត្តាជ្រាបថាលោកបណ្ឌិតកែមលីហ៊ានប្រឈមយកជីវិតទៅវិនិយោគដើម្បីបានប្រជាធិបតេយ្យនិងការផ្លាស់ប្ដូរជួយយើងក្រំតរោងការគម្រាមមួយថ្ងៃមិនគុំហ៊ានបណ្ឌិតដែលយើងគោរពភ្នោនៅក្នុងបេះដូងយើងគឺហើយឬក៏គោរពថ្ងៃនេះត្រូវគោរពភ្នោលោកកែមលីណាហើយគូ2ឆ្នាំផងហើយបើសិនជាកែមលីគាត់ស្លាប់ដើម្បីវិជាទីតៃអ្នកកែមលីនិយមធ្វើដំណើរទៅបោះឆ្នោតខ្លែងខ្លាយក្បត់លោកកែមលីក្បត់ទឹកដីយូរមកហើយប៉ុន្តែគុំក្បត់លោកកែមលីតទៀតអញ្ចឹងត្រូវតែប្រឈមហើយជំរឹះមាន3បើសិនជាយើងប្រើប្រាស់សិទ្ធិរបស់យើងមួយថ្ងៃនេះហ៊ានសហការគ្នាឲ្យគ្រប់ទីកន្លែងគ្រប់ទីតាំងនាំគ្នាជួបជុំគ្នាតាមទីតាំងដែលយើងអាចជួបបានហើយធ្វើឲ្យម្នាក់ដៃយើងប្រកាសវិជាថាយើងមិនប្រឡាក់ទឹកខ្មៅដែលធ្វើឲ្យប៉ះពាល់ដល់បញ្ហាអាយុជីវិតជាតិយើងខូចកិត្តិយសប្រទេសយើងយើងនៅជាមួយគ្នាប៉ុន្តែចំពោះអ្នកដែលនៅប្រឈមមុខផ្ទាល់ជាមួយនឹងគណៈបកប្រជាជនមន្ត្រីរាជការអញ្ជើញទៅបោះឆ្នោតបើសិនជារងការគម្រាមកំហែងខ្លាំងដោយសារពួកអស់លោកនៅផ្ទាល់ហើយកុំអោយពួកអស់លោកខ្លាចជានេះរងគ្រោះពីឈានអាចថាទៅបោះឆ្នោតបានប៉ុន្តែប្រៃជំរឹះទៅដល់ទៅសេលឺសន្លឹកឆ្នោតខ្ញុំត្រូវការគណៈបកសង្គ្រោះជាតិហើយបើសិនជាក្នុងការិយាល័យមួយមានសន្លឹកឆ្នោត300បើមករៀបទៅឃើញតែសេពាក្យថាខ្ញុំត្រូវការសង្គ្រោះជាតិ150ឬ200មានន័យថាវាផ្ទុះពីការិយាល័យហើយហេបឆ្នោតនោះខ្លាយទៅជាហូបឆ្នោតតស៊ូសូមកុំឲ្យហេបឆ្នោតខ្លាយទៅជាកន្លែងផ្ដល់អំណាចឲ្យគណៈបកកណ្ដាលនិងនាយករដ្ឋមន្ត្រីសូមឲ្យផ្លាស់ប្ដូរហេបឆ្នោតទៅជាហេបតស៊ូ struggle box ឬក៏ហៅថា sacrifice box ហេបពលីកម្មយើងផ្លាស់ប្ដូរហេបនោះឲ្យទៅជាហេបបលីកម្មកុំឲ្យហេបអន្សមកម្មហើយបើសិនជាយើងបោះឆ្នោតឲ្យគណៈបកប្រជាជនហេបឆ្នោតទៅជាហេបអន្សមកម្មអញ្ចឹងយើងផ្លាស់ប្ដូរពីហេបសំកម្មទៅជាហេបបលីកម្មហើយបើសិនជាធ្វើជំរឹះនោះមិនបានញាតញោមមិនចេះទៅសេអសពិបាកញាតញោមមានបញ្ហាទៅដល់គូសខ្វែងឯងតាំងពីលើដល់ក្រមលេងយោជាការបានហើយនៅពេលហ្នឹងអញ្ចឹងមាននេះថាយើងបានចូលរួមធ្វើពីអីកាគំនិតអនុសាសន៍ទី2ចុងក្រោយនេះគឺថ្មចង់អោយទៅចំពោះអ្នកដែលនៅជាប់ជាមួយនឹងគណៈបព្វជិជនរួមចំណែកគ្នាមកព្រោះពួកអស់លោកអាចសាររួមនៅពេលដែលរបបនេះត្រូវដួលរលំសូមពួកឥឡូវហ្នឹងគឺគេចាប់ផ្ដើមដាក់ទណ្ឌកម្មមន្ត្រីបដាបដាយ7ដំណប់នេះគាត់ចាប់ផ្ដើមដំបូងទេសាររួងដល់ពេលហើយអញ្ចឹងបានថាលោកមនុស្សកែមលីគាត់វិភាគទុកអញ្ញាសាររួងនេះវាអ្នកណាដែលត្រៀមខ្លួននៅជាមួយនឹងពួកអញ្ញានិងគណៈប្រជាជនអាចសាររួងទាំងអស់គ្នាអញ្ចឹងសូមកុំអោយខ្លាយទៅជាអ្នកមានគ្រោះដល់ទៅទ្វេដងគ្រោះទី1ប្រជាជនខ្មែរស្អប់គ្រោះទី2គេបង្កក់ទ្រព្យសម្បត្តិអញ្ចឹងសូមអោយត្រឹមគេបង្កក់ទ្រព្យសម្បត្តិចុះតែពួកអញ្ញាស្រុកគេទៀតនឹងមកឲ្យចូលស្រុកខ្មែរគេទៀតអំឲ្យចូលស្រុកគេទៀតអញ្ចឹងសូមកុំឲ្យប្រជាពលរដ្ឋខ្មែរស្អប់បើត្រឹមអាមេរិកមិនឲ្យចូលស្រុកឬក៏គេបង្កក់ទ្រព្យសម្បត្តិនៅមានខ្មែរជាទីពឹងទឹកដីរបស់អស់លោកភូមិកណ្ដាលរបស់អស់លោកយ៉ាងហោចណាស់ក៏យើងមានផ្ទះជ្រកដែរប៉ុន្តែបើប្រជាពលរដ្ឋខ្មែរស្អប់ទេយើងតែពូនណីណាអញ្ចឹងកុំឲ្យហ៊ូសពីលទុនសូមប្រើប្រាស់ជំរឹះទាំងអស់នឹងចោះឯណានពូ
អរគុណប្រគុនម្ចាស់ខ្ញុំនឹងមិនតាន់សួរលោកប៉ាងួនទៀងពេលនេះទេពីព្រោះការពិតដូចខ្ញុំបានជម្រាបអញ្ចឹងយើងនឹងផ្សាយព្រឹកនេះ4ម៉ោងកន្លះ យប់ស្អែកលងងាកនេះទៀតព្រលឹមឡើងនេះទៀតថ្ងៃអាទិត្យនេះទៀតយើងផ្សាយតាំងពីព្រលឹមរហូតដល់ម៉ោង10:00យប់ដូច្នេះយើងនឹងមានពេលជជែកច្រើនទៀតពីព្រោះខ្ញុំមានព័ត៌មានដីទៀតសិនហើយខ្ញុំបកមកលោកប៉ាងួនទៀងបាទលោកនាងជាទីមេត្រីស្ថាប័នកងកម្លាំងប្រដាប់អាវុធ3ដែលចំណុះឲ្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានចល័តកងកម្លាំងសរុបជាង 1,000អ្នកដើម្បីទៅការពារការបោះឆ្នោតនៅខេត្តកំពង់ស្ពឺនៅថ្ងៃទី28កក្កដានេះអ្នកនាំពាក្យកងរាជអាវុធហត្ថឲ្យដឹងថាការចល័តកងកម្លាំង PM គឺដោយសារមានការស្នើសុំពីកោជបព្រោះនៅខេត្តកំពង់ស្ពឺខ្វះកងកម្លាំងការពារអ្នកឃ្លាំមើលបារម្ភថាការចល័តកងកម្លាំងពេលបោះឆ្នោតធ្វើឲ្យពលរដ្ឋមានការភ័យបារម្ភបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ព័ត៌មាននេះរបស់លោកយុនសាមៀនពីរដ្ឋធានី Washington អ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកអេងហ៊ីឲ្យដឹងថាកងកម្លាំងដែលចល័តចេញពីបញ្ជាការដ្ឋានកងរាជអាវុធហត្ថលើផ្ទៃប្រទេសចល័តចេញពីសាលាកងរាជអាវុធហត្ថកំបូលនិងចេញពីមជ្ឈមណ្ឌលវឹកវើនភ្នំជំរាយសរុបចំនួនជាង 1,000 នាក់ទៅកាន់បណ្ដាស្រុកក្នុងភូមិសាស្ត្រខេត្តកំពង់ស្ពឺចាប់ពីថ្ងៃទី28 ដល់ថ្ងៃទី29ខែកក្កដាលោកអេងហ៊ីបន្តថាកងកម្លាំង PM ទាំងជាង 1,000 នាក់នឹងត្រូវចល័តចូលបន្ទាយវិញនៅពេលបោះឆ្នោតរួចរាល់ អ្នកនាំពាក្យ PM រូបនេះបន្តថាកោជបបានស្នើឲ្យកងរាជអាវុធហត្ថជួយការពារតែខេត្តកំពង់ស្ពឺមួយគត់ក្រៅពីនេះនឹងមិនមានការចល័តកងកម្លាំង PM ទេយើងចល័តពីភ្នំជំរាយពីសាលាកបោលពីវិជាការខាងកងរាជអាវុធហត្ថលើទឹកទេចំនួន 1313 នាក់ហ្នឹងគឺទៅនៅក្នុងភូមិសាស្ត្រស្រុកនៅកំពង់ស្ពឺ ខេត្តកំពង់ស្ពឺព្រោះយើងខេត្តហ្នឹងគឺខ្វះចំនួនកម្លាំងដែលត្រូវការពារអញ្ចឹងកម្លាំងនេះគឺជាកម្លាំងជំនួយទៅជួយហ្នឹងបាទមានមួយខេត្តហ្នឹងទេបាទបាទពេលការពារបោះឆ្នោតហើយអស់គឺមកវិញហ្នឹងខាងឈ្មោះចូលបោះស្មើសុំ អ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកគៀតច័ន្ទថារិតកាលពីថ្ងៃទី28ខែមេសានៅក្នុងពិធីបើកវគ្គបណ្ដុះបណ្ដាគ្រូបង្គោលស្ដីពីច្បាប់បទបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតនិងក្រមសីលធម៌សម្រាប់ភ្នាក់ងារសន្តិសុខបោះឆ្នោតនៅអគ្គស្នងការដ្ឋាននគរបាលជាតិ មានប្រសាសន៍ថារបបក្រុងភ្នំពេញមានកម្លាំងដែលត្រូវចូលរួមការពារការបោះឆ្នោតរហូតដល់ 80,000 នាក់ក្នុងនោះមកពីកងយោធពលខេមរៈភូមិន្ទនិងកងរាជអាវុធហត្ថនិងមានកម្លាំងប្រជាការពារឬហៅថាសន្តិសុខភូមិត្រៀមជួយនៅតាមឃុំសង្កាត់ស្រុកខណ្ឌប្រមាណជាង 20,000 នាក់ អគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកទេពនីថាថ្លែងនៅក្នុងកិច្ចប្រជុំស្ដីពីការផ្សព្វផ្សាយការចាប់ផ្ដើមដំណើរការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី 6 ឆ្នាំ 2018 កាលពីថ្ងៃទី10មេសាឲ្យដឹងថារបបក្រុងភ្នំពេញសម្រាប់ត្រៀមកម្លាំងចំនួន 84,500 នាក់ដោយដាក់ពង្រាយតាមការិយាល័យនិងតាមតំបន់ផ្សេងៗដើម្បីការពារសន្តិសុខក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ 2018 ចំណែកសមាជិកកោជបលោកហើសារ៉ាត់បញ្ជាក់ក្នុងសន្និសិទកាសែតធ្វើតេស្តទឹកខ្មៅជ្រលក់ម្រាមដៃកាលពីថ្ងៃទី17កក្កដាថានៅតាមការិយាល័យបោះឆ្នោតនិងរបសញ្ញកឆ្នោតនីមួយៗកោជបនឹងដាក់កម្លាំងសន្តិសុខការពារចំនួន 3 នាក់ប៉ុន្តែកងកម្លាំងនោះអាចកាន់អាវុធវែងបានតែមួយដើមគត់ហើយមានគ្រាប់ប្រមាណ 30 គ្រាប់ដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងថ្ងៃបោះឆ្នោតលោកហើសារ៉ាត់ពន្យល់ថាភ្នាក់ងារសន្តិសុខ 3 នាក់ដែលការពារតាមការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតនីមួយៗត្រូវស្លៀកពាក់ឯកសណ្ឋានកងកម្លាំងឲ្យបានត្រឹមត្រូវនិងត្រូវពាក់ប្រឡងដៃសន្តិសុខរបស់កោជបរហូតដល់ចប់ភារកិច្ច លោកបន្តថាភ្នាក់ងារសន្តិសុខបោះឆ្នោតមានភារកិច្ចការពារសន្តិសុខសណ្ដាប់ធ្នាប់កុំឲ្យមានការរំខានការអុកឡុកការបំផិតបំភ័យនិងការគំរាមកំហែងឬហេតុការផ្សេងផ្សេងដែលអាចកើតមានឡើងបានហើយអាចខ្វាត់ជនណាដែលយកអាវុធជាតិផ្ទុះឬវត្ថុដែលអាចបង្កគ្រោះថ្នាក់ផ្សេងផ្សេងចូលទៅក្នុងបរិវេណខាងក្រៅឬបរិវេណខាងក្នុងការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោត សមាជិកកោជបរូបនេះបន្ថែមថាភ្នាក់ងារសន្តិសុខម្នាក់ត្រូវចល័តការពារបរិវេណខាងក្នុងនៃការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតដែលមានចម្ងាយយ៉ាងតិច 15 ម៉ែត្រពីការិយាល័យនោះដោយមិនចាំបាច់ប្រើប្រាស់អាវុធរីឯភ្នាក់ងារសន្តិសុខចំនួន 2 នាក់ទៀតត្រូវចល័តជុំវិញបរិវេណការិយាល័យបោះឆ្នោតនិងរាប់សន្លឹកឆ្នោតក្នុងចម្ងាយពី 100 ម៉ែត្រ
ឬស្ថិតនៅក្នុងស្ថានភាពជាក់ស្ដែងនៃបរិវេណខាងក្រៅនៃការិយាល័យបោះឆ្នោតនឹងរាប់សញ្ញាឆ្នោតនីមួយៗអាចប្រើប្រាស់អាវុធវែងបានមួយដើមដែលមានគ្រាប់យ៉ាងច្រើន30គ្រាប់ក្នុងករណីការិយាល័យបោះឆ្នោតឬរាប់សញ្ញាឆ្នោតច្រើនប្រមូលផ្ដុំនៅក្នុងបរិវេណឬអគារតែមួយសមាជិកគរជបបញ្ជាក់ថាចំនួនភ្នាក់ងារសន្តិសុខបោះឆ្នោតសម្រាប់ការិយាល័យបោះឆ្នោតនឹងរាប់សញ្ញាឆ្នោតត្រូវសមស្របទៅនឹងស្ថានភាពជាក់ស្ដែងប៉ុន្តែមិនត្រូវលើសចំនួន3នាក់ក្នុងមួយការិយាល័យឡើយអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំខេត្តកំពង់ស្ពឺលោករដ្ឋាវីសង្កេតឃើញថាកងកម្លាំងប្រដាប់អាវុធបម្រើការបោះឆ្នោតនៅខេត្តកំពង់ស្ពឺហាក់មិនមានចំនួនខ្វះខាតទេលោករដ្ឋាវីយល់ថាការចល័តកងទ័ពយកទៅជួយបម្រើការបោះឆ្នោតហាក់ធ្វើបញ្ច្រាស់ពីប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលអះអាងថាកម្ពុជាមានសន្តិសុខពេញទីហើយមានកងកម្លាំងគ្រប់ទីកន្លែងទោះបីជាយ៉ាងណាក៏ដោយសង្គមស៊ីវិលបារម្ភថាការចល័តកងទ័ពច្រើនបែបនេះអាចធ្វើឲ្យពលរដ្ឋខ្លាចឬព្រួយបារម្ភជាដើមដូចជាខាងគូជបនគឺមានកម្លាំងសម្រាប់ការពារនៅតាមការិយាល័យរួចហើយដូចជាដាក់នៅតាមការិយាល័យរួចហើយក្នុងការិយាល័យមួយដូចជាឲ្យមានប៉ូលីសម្នាក់ឬពីរនាក់ហើយក្នុងម្នាក់ដូចឲ្យមានតែគ្រាប់តែ30គ្រាប់ទេបាទកំភ្លើងមកដើមបាទមិនដឹងថាគាត់ការពារគាត់អូសដាក់កម្លាំងរាយទីបញ្ចេញទៅណាទៅណីហ្នឹងធ្វើដើម្បីអីនេះមិនមែនជាលើកទី1ទេសម្រាប់របបក្រុងភ្នំពេញដែលធ្វើការចល័តកងទ័ពឬចល័តកងកម្លាំងនៅមុនការបោះឆ្នោតឬក្នុងថ្ងៃបោះឆ្នោតកាលពី5ឆ្នាំមុនក្នុងថ្ងៃបោះឆ្នោតថ្ងៃទី28កក្កដាឆ្នាំ2013របបក្រុងភ្នំពេញបានចល័តទ័ពរថយន្តរថពាសដែកពាសពេញទីក្រុងកាលនោះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រអះអាងថាការចល័តទ័ពឬសភាវុធគឺដើម្បីយកទៅជួយសង្គ្រោះនិងការពារទឹកជំនន់នៅភ្នំពេញចំណែកនៅមុនការបោះឆ្នោតឆ្នាំ2018វិញកងកម្លាំងជាច្រើនត្រូវបានចល័តពីភ្នំពេញទៅខេត្តផ្សេងផ្សេងឬពីខេត្តផ្សេងផ្សេងមកភ្នំពេញក្រោមរូបភាពអបអរគួបកំណើតកងទ័ពឬពិធីវឹកវើងកងទ័ពជាដើមខ្ញុំយុនសាមៀនអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនៅនាងជាទីមេត្រីបន្ទាប់ពីការផ្សាយវិទ្យុមួយម៉ោងនេះទៅដូចខ្ញុំបាទបានជម្រាបពីខាងដើមយើងនឹងបន្តផ្សាយនៅក្នុងកម្មវិធីទូរទស្សន៍អាស៊ីសេរីបន្តទៅទៀតរហូតបន្តទៅទៀតរហូតទៅដល់ម៉ោង10:00កណ្ដាលអាធ្រាត្រម៉ោងនៅប្រទេសកម្ពុជាហើយយើងខ្ញុំក៏នឹងឆ្លាស់គ្នាដើម្បីសម្របសម្រួលការផ្សាយពិសេសនេះបន្ទាប់ពីខ្ញុំបាទទៅនឹងមានលោកមួងណារ៉េតហើយបន្ទាប់ពីលោកមួងណារ៉េតទៅគឺមានអ្នកស្រីសុជីវីដែលនឹងចូលមកសម្របសម្រួលជាលើកដំបូងលោកអ្នកនាងប្រហែលជានៅចាំអ្នកស្រីសុជីវីគឺជាអតីតអ្នករាយការណ៍ព័ត៌មានពីប្រទេសកម្ពុជាឥឡូវនេះអ្នកស្រីនឹងមកជួយការងាររបស់យើងពីរដ្ឋធានី Washingtonហើយនៅចុងក្រោយខ្ញុំបាទក៏នឹងវិលត្រឡប់មកសម្របសម្រួលក្នុងការផ្សាយរបស់យើងរហូតដល់ម៉ោង12កណ្ដាលអាធ្រាត្រនៅប្រទេសកម្ពុជាហើយលោកអ្នកនាងក៏នឹងបានទស្សនាការរាយការណ៍ផ្ទាល់ចេញពីរដ្ឋធានី Washington តែម្ដងនៅសកម្មភាពធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរដែលគេនឹងទៅធ្វើនៅអីម្ដុំសេតវិមាននៅម្ដុំវិមានរដ្ឋសភានៃសហរដ្ឋអាមេរិកនៅរដ្ឋធានី Washington នេះដែលមានលោកមួងណារ៉េតជាមួយនឹងលោកតាំងសារដានាំមកជូនលោកអ្នកនាងផ្ទាល់តែម្ដងនៅសកម្មភាពនិងរូបភាពធ្វើបាតកម្មពីទីនោះបាទឥឡូវនេះខ្ញុំងាកមកផ្សាយជូនព័ត៌មានដែលចេញពីខេត្តបាត់ដំបងវិញម្ដងមេភូមិនៅស្រុកកំរៀងខេត្តបាត់ដំបងបានទូរស័ព្ទបង្ខំឲ្យប្រជាពលរដ្ឋមួយគ្រួសារចេញទៅបោះឆ្នោតនៅថ្ងៃស្អែកនេះហើយថាប្រសិនបើមិនទៅបោះឆ្នោតទេសមត្ថកិច្ចនឹងចាប់ខ្លួនជាមិនខានមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថាសកម្មភាពនេះគឺជាការគំរាមកំហែងដល់អ្នកបោះឆ្នោតដោយខុសច្បាប់ហើយពលរដ្ឋមានសិទ្ធិប្តឹងទៅគណៈកម្មាធិការជាតិសំទុះគណៈកម្មការរៀបចំការបោះឆ្នោតឃុំឲ្យចាត់វិធានការលើជននោះលោកវ៉ែនសុមេតមានសេចក្តីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋមួយគ្រួសារនៅស្រុកកំរៀងដែលរងការគំរាមកំហែងនោះកំពុងព្រួយបារម្ភពីសវត្ថិភាពផ្ទាល់ខ្លួនហើយពួកគាត់ក៏មិនទាន់សម្រេចចិត្តថានឹងទៅបោះឆ្នោតឬមិនទៅបោះឆ្នោតនៅឡើយទេប្រជាពលរដ្ឋភូមិអូដាឃុំបួស្រុកកំរៀងលោកសឹងហៀងឲ្យដឹងនៅថ្ងៃទី28កក្កដាថាមេភូមិអូដាឈ្មោះចែមវ៉ាន់ធឿនបានទូរស័ព្ទប្រាប់ភរិយារបស់លោកនៅព្រឹកថ្ងៃទី28កក្កដាថាឲ្យនាំសមាជិកគ្រួសារទៅបោះឆ្នោតទាំងអស់គ្នាបើមិនដូច្នេះទេនៅក្រោយពេលបោះឆ្នោតស
សមត្ថកិច្ចនឹងទៅចាប់ខ្លួនស្វាមីអ្នកស្រីចាក់ជាមិនខានលោកបន្ថែមទៀតថាមេភូមិរូបនេះក៏បានគម្រាមភរិយារបស់លោកមិនឲ្យបញ្ចេញព័ត៌មាននេះទៅឲ្យអ្នកក្រៅបានដឹងជាដាច់ខាតអឺខ្ញុំពិតជាមិនសប្បាយចិត្តទេក្រោយពីបានឮសម្លេងហើយក៏ខលបោបែបហ្នឹងដោយសារទោះបីគាត់ថាជាបំណងល្អក៏ដោយទោះបីយ៉ាងណាក៏ខ្ញុំមិនសប្បាយចិត្តទោះក្នុងលក្ខណៈនេះគាត់ថាជាបំណងល្អប៉ុន្តែក្នុងការលក្ខនៃបង្កប់នៃការគម្រាមកំហែងអញ្ចឹងគឺខ្ញុំមិនសប្បាយចិត្តសោះមកហើយធ្វើការភ័យខ្លាចតិចដែរដល់ពេលអញ្ចឹងវាយើងមានការភ័យខ្លាចតិចដែរហើយចាក់ទៅនឹងហ្នឹងហើយពីគ្រោះខ្ញុំនៅមានជាប់បណ្ដឹងជាមួយកោជបជាមួយគណៈកម្មការទីចំគុំបួរបោះស្រុកគុំបួរផងគេបានបណ្ដឹងខ្ញុំមកករណីចាក់ទៅនឹងម្រាមដៃស្អាតដែរដល់ពេលនេះក៏ខលមកអញ្ចឹងគាត់លើកអំពីបញ្ហាដែរខ្ញុំបានជាប់បណ្ដឹងហ្នឹងហើយគេចូលឲ្យខ្ញុំចេញរបស់ស្រុកអញ្ចឹងវាស្របពេលនឹងស្មើនឹងការគម្រាមហែងចាក់ទៅនឹងអាពាហ៍បណ្ដឹងដែរតាក់ទងនឹងបញ្ហានេះមេភូមិអូដាលោកចែមវណ្ធឿនទទួលស្គាល់ថាលោកពិតជាបានទូរស័ព្ទទៅភរិយារបស់លោកសឹងហ៊ីនប្រកាសមែនប៉ុន្តែលោកអះអាងថានេះគ្រាន់តែជាបំណងល្អដែលកើតចេញពីសេចក្តីស្រឡាញ់ក្នុងនាមអាញាធរភូមិនិងប្រជាពលរដ្ឋរបស់ខ្លួនប៉ុណ្ណោះដោយមិនមានការពាក់ព័ន្ធនឹងបញ្ហានយោបាយនោះឡើយខ្ញុំទេអត់បានទេដើម្បីបំភ័យប្អូនទេតែគ្រាន់ថាបើសិនជារឿងណាមានមិនល្អប៉ះទាជាមួយបងប្អូនខ្ញុំគ្រាន់តែតែមានការចាប់អារម្មណ៍ខ្លាចប្អូនខ្ញុំមានបញ្ហាអីទៅយើងចេះតែជួយស្ទាក់ទប់ស្កាត់បញ្ហាដែលកើតឡើងនៅក្នុងមូលដ្ឋានចឹងណាបងអូអត់ទេបងសួរចរិតពួកវាមើលទៅវាដឹងថាចរិតខ្ញុំយ៉ាងម៉េចខ្ញុំដឹងរឿងគោលការណ៍គេចង់និយាយថារឿងមួយចំនួនមិនងាយចេះតែនិយាយទេបើយ៉ាងអានេះដើម្បីខ្លាចប៉ះទាដល់សក្តីសង្គមធុរការរបស់វាចឹងណាទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តបាត់ដំបងលោកយិនមេងលីលើកឡើងថាករណីនេះគឺជាការគំរាមកំហែងដោយអាជ្ញាធរមកលើប្រជាពលរដ្ឋព្រោះជាពាក្យសម្ដីដែលធ្វើឲ្យពលរដ្ឋមានការភ័យខ្លាចលោកយិនមេងលីបញ្ជាក់ទៀតថាពលរដ្ឋមានសិទ្ធិប្តឹងមេភូមិរូបនេះទៅគណៈកម្មការរៀបចំការបោះឆ្នោតឃុំបួរដើម្បីឲ្យចាត់វិធានការតាមផ្លូវច្បាប់បានអញ្ចឹងអ្នកដែលត្រូវគេចាប់គេចងគឺអ្នកដែលទៅគំរាមគេនឹងទីពីព្រោះអ្នកគំរាមគេអ្នកនឹងត្រូវមានទុកអញ្ចឹងមិនមែនអ្នកមិនទៅទេគឺអ្នកគំរាមអញ្ចឹងការធ្វើរបស់គាត់គឺជារឿងខុសច្បាប់ហើយគឺជារឿងខុសច្បាប់ហើយចំណុចនេះបើគាត់ប្តឹងអាចមានទុកដល់អ្នកគំរាមអញ្ចឹងសូមឲ្យអាជ្ញាធរទាំងអស់ហើយថ្ងៃនេះជាថ្ងៃសរទៀតជាថ្ងៃសរទៀតថ្ងៃទី28គេអត់ឲ្យមានសកម្មភាពអ្វីទាំងអស់នេះគឺជាសកម្មភាពមួយល្មើសនឹងខុសទៀតបើយើងនិយាយបាទអញ្ចឹងសូមឲ្យគាត់បញ្ឈប់សកម្មភាពនឹងទៅទោះបីជាគំនិតរបស់គាត់ទុច្ចរិតក៏ដោយសុចរិតកុំឲ្យធ្វើអ្វីទាំងអស់នៅថ្ងៃនេះបាទសហគមន៍អន្តរជាតិនិងអង្គការសហប្រជាជាតិយល់ថាការបោះឆ្នោតនៅថ្ងៃទី29កក្កដានេះគឺជាការបោះឆ្នោតមិនស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យស្របគ្នានេះដែរពលរដ្ឋខ្មែរនៅក្រៅប្រទេសក៏ចាប់ផ្ដើមធ្វើបាតុកម្មនៅតាមបណ្ដាប្រទេសរបស់ពួកគេរស់នៅផ្សេងផ្សេងគ្នាប្រឆាំងទៅនឹងការបោះឆ្នោតនេះដែរដោយប្រទេសខ្លះធ្វើបាតុកម្មនៅថ្ងៃទី28និងប្រទេសខ្លះទៀតធ្វើបាតុកម្មនៅថ្ងៃទី29កក្កដាចំណែកឯគណៈកម្មការជាតិរៀបចំការបោះឆ្នោតកោជបកាលពីថ្ងៃទី27កក្កដាបានអំពាវនាវដល់គ្រប់គណៈបកនយោបាយបេក្ខជនភ្នាក់ងារគណៈបកនយោបាយអ្នកគាំទ្រគណៈបកនយោបាយនិងអ្នកគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានគ្រប់ប្រភេទឲ្យរក្សាភាពស្ងប់ស្ងាត់ចាប់ពីម៉ោង12យប់ថ្ងៃទី27រហូតដល់ម៉ោង12យប់ថ្ងៃទី29កក្កដាកោជបថានឹងមានវិធានការយ៉ាងម៉ឺងម៉ាត់ចំពោះសកម្មភាពទាំងឡាយណាដែលរំលោភលើច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្របទបញ្ជានិងនីតិវិធីរបស់កោជបក្រៅពីនេះកោជបនិងអាជ្ញាធរក៏ហាមឃាត់ការលក់ដូរនិងពិសាគ្រឿងស្រវឹងនៅថ្ងៃសរនិងថ្ងៃបោះឆ្នោតនេះដែរដើម្បីទប់ស្កាត់អំពើហិង្សាការគំរាមកំហែងការបំផិតបំភ័យគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់សង្គមនិងបាតុភិបនានាដែលអាចបណ្ដាលមកពីការពិសាគ្រឿងស្រវឹងគ្រប់ប្រភេទខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីតើមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិដែលធ្លាប់តែចូលរួមបោះឆ្នោតហើយឥឡូវនេះត្រូវគេបំបិទសិទ្ធិមិនឲ្យចូលរួមបោះឆ្នោតនឹងតើមុនថ្ងៃបោះឆ្នោតមួយថ្ងៃនេះពួកគាត់ធ្វើអីហើយមានទស្សនៈបែបណាបាទឥឡូវនេះខ្ញុំនឹងសម្ភាសជាមួយនឹងអាយដាមអេងឆៃអៀងដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិខ្ញុំបាទសូមជម្រាបសួរអាយដាមបាទបាទជម្រាបសួរលោក
ចកតបាទយ៉ាងមិនដែរធ្លាប់តែទៅចូលរួមបោះឆ្នោតរាល់អាណត្តិតាំងពីនៅគណៈបកភ្លើងទៀនរហូតមកដល់គណៈបកសង្គ្រោះជាតិឥឡូវនេះគេមិនអោយបោះឆ្នោតហើយយុបស្អាតនេះគឺជាយុបសដែលមនុស្សម្នានាំគ្នាគุยសម្រាប់ចិត្តថាតើទៅបោះឆ្នោតឬមិនទៅបោះឆ្នោតអ្នកសង្គ្រោះជាតិយើងធ្លាប់ឃើញតាមបណ្ដាញសង្គមឯហើយនាំគ្នាថាបើសិនជាមិនមានគណៈបកដែលខ្លួនស្រឡាញ់ទេមិនទៅបោះឆ្នោតទេអីជាដើមចាស់ហើយពួកគាត់នឹងក៏មានការគម្រាមកំហែងច្រើនណាស់នៅក្នុងប្រទេសកម្ពុជានឹងតើលោកអេងឆៃអៀងមានទស្សនៈបែបណាដែរដែលអង្គុយមើលពីក្រៅទៅនឹងសូមជឿមានប្រសាសន៍បាទបាទជាបឋមខ្ញុំសូមជម្រាបព្រៃមិត្តឯកងតាណាសັບចរិយជាទីនិករលឹកបាទទុកតែនកាត់ទុកថាតទៅប្រទេសកម្ពុជាប៉ុន្តែខ្ញុំតែជាអ្នកយុបាយហើយប៉ុន្តែរស់នៅឯទីស្មុតនៅសហរដ្ឋអាមេរិកនឹងគឺយើងអត់ទេទេគឺយើងអស់គ្នាបានតែមតិជួបខ្ញុំនៅសហរដ្ឋអាមេរិកតិចទៀតខ្ញុំនឹងទៅចូលរួមក្នុងមហាបាតកម្មផ្នែកនៅសហរដ្ឋអាមេរិកទៅមុខវិមានរដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីប្រឆាំងនឹងការបោះឆ្នោតហើយអ្វីបានយើងឆាំងក៏មុនយើងធ្លាប់ចូលរួមក្នុងការបោះឆ្នោតក្នុងនាមយើងជានយោបាយតែយើងចង់ឲ្យមានការអស់ទៅពេលដល់ក្រុមនៅទីកម្ពុជាតាមរយៈការបោះឆ្នោតហើយយើងទីនេះនឹងចូលរួមក្នុងការប្រគួតប្រជែងដើម្បីឲ្យមានការផ្លាស់ប្ដូរមួយដោយទីហើយនឹងការផ្ដូរមានប៉ុន្តែផលលោកហ៊ុនសែនតែដឹងថាជាប្រខ្មែរគឺថានឹងដូររូបគាត់អញ្ចឹងគាត់ប្រើវិធីផ្សេងៗដោយគាត់ថាគាត់បានតក់ចិត្តតក់ចិត្តជាខ្ញុំចាប់ធានបាក់ខ្ញុំរំលាយបាក់ជាខ្ញុំហើយតក់ចិត្តជាខ្ញុំមិនឲ្យចូលទៅប្រគួតប្រជែងជាមួយគាត់អញ្ចឹងអាចមិននេះដែលធ្វើឲ្យពួកយើងថាយើងអាចចូលយកបានទេព្រោះប្រទេសកម្ពុជាជាប្រទេសរបស់យើងអស់គ្នាមិនមែនជាប្រទេសរបស់លោកហ៊ុនសែនទេចឹងហើយបានជឿគេចាប់លោកជាកឹមសខាគេរំលាយគណៈបក្សជាតិបក្សហ្នឹងពួកយើងអស់គ្នាជាប្រទេសគេគឺយើងបានខំតស៊ូតាមជាប្រទេសទាំងនៅលើឆាកជាតិនិងឆាកអន្តរជាតិដើម្បីប្រឆាំងនឹងការបះឆ្លាយហើយចុងក្រោយនេះគឺយើងសូមអំពាវនាវឲ្យបងប្អូនជនរួមជាតិទាំងអស់ចូលរួមពុយនឹងតាមដំណងគណៈបសុជាតិតកម្មជនគណៈបសុជាតិសូមពុំទៅកាន់កាយឡ័យបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឆ្នាំនេះព្រោះយាទាំងឲ្យថាថ្ងៃទី29ខែកក្កដានេះគឺជាថ្ងៃដែលទុកតែសម្រាប់ចិត្តតៃនៅកັບតែយុគ25ឆ្នាំអញ្ចឹងសូមឲ្យបងប្អូនជនជាតិសូមទៅចូលរួមផ្លាស់ប្ដូរតែកម្ពុជាយើងត្រូវចូលរួមជាមួយនឹងបងប្អូនខ្មែរនៅឯនេះបុតចូលរួមពុយសហគមន៍អន្តរជាតិដោយបងប្អូនឃើញស្រាប់ហើយគឺសហគមន៍ជាតិប្រទេសលោកខាងលិចប្រទេសសេរីបានជាពររបស់គេហើយគេមិនទួលស្គាល់ការបោះឆ្នោតទេគេពុទ្ធសេតការឲ្យទៅការបោះឆ្នោតផ្សេងផ្សាយរបស់លោកហ៊ុនសែនទេព្រោះគេដឹងថាការបោះឆ្នោតកម្ពុជាជាការបោះឆ្នោតគ្រប់កិច្ចដែលអ្នកវិភាគបានចាត់ទុកការស្ដាប់ចិត្តតែកម្មជាអញ្ចឹងសូមបងប្អូនចូលរួមកុំតក់ស្លុតកុំខ្លាចកុំចាញ់ស្លុតពួកជនដាច់ការយើងទាំងឯងថាពួកជនដាច់ការដូចអាចគុណពុតទិញលោកមានសង្កេតការបច្ចុប្បន្នថាតាកពុតជនការទីឲ្យខ្លាចគេខ្លាចគេនឹងបាក់ខ្លាចឥឡូវនេះដើម្បីគេទប់ទល់នឹងកំប្លាច់របស់គេគេបានបំផាច់យើងបង្ខំយើងពុតពីយើងឲ្យយើងទៅបោះឆ្នោតឥឡូវនេះជាទៅចូលរួមរបស់គ្នាដើម្បីដកអំណាចអាចារ្យដើម្បីបញ្ចប់ទៅគប់ពតកម្មបាទសូមបងប្អូនចិត្តថាក្រោយពុទ្ធិកម្មនេះរបបហ៊ុនតែននឹងឯកោហើយនឹងឯកោហើយហើយប្រព័ន្ធប្រគាត់ដូចគុណពុទ្ធិកម្មលោកនេះសន្តិការនឹងឯងខ្ញុំគ្រប់គ្រងសន្តិការរបស់លោកគឺថាយ៉ាងយូរឆ្នាំ2019គឺរបបលោកហ៊ុនតែនត្រូវតែទទួលរួចទាំងឯកាសិទ្ធិកិច្ចនៅប្រទេសកម្ពុជាយើង2ភាគ3ពឹងទៅលើសហគមន៍អន្តរជាតិហើយសហគមន៍អន្តរជាតិដែលជួយទ្រទ្រង់សេដ្ឋកិច្ចផ្នែកបច្ចុប្បន្ននេះ
គឺបដាប្រទេសតត្រីទុកផ្លិចមានថាគុំរបមានសារអាមេរិកមានពុននិងបដាប្រទេសតរីមួយទៀតហើយកាលណាតែគុំអន្តរជាតិគេមិនទូស្គាល់ផលិតកម្មបោះឆ្នោតគេក៏ទូស្គាល់ថាបាល់តែកិច្ចការបោះឆ្នោតដូចជាជាមួយគ្នានឹងដែរអញ្ចឹងអ្វីត្រូវការបដូរត្រូវការតែទួលដូច្នេះពេលនេះខ្ញុំតុំពេលនេះដល់ទទួលដល់ប្រពន្ធជនជាតិអស់គឺយើងរក្សាម្រាមដៃរបស់យើងគុំទៅទៅលក់ទឹកតាមដែលលោកតែតចង់ឲ្យយើងលក់នៅថ្ងៃទី29ស្អីនេះគឺយើងរួមគ្នាទាំងអស់គ្នាទេសកម្ពុជាយើងនឹងមានចិត្តដៃឡើងវិញទេសកម្ពុជាយើងមានការគ្រប់ទ្រង់ពេញលេញទេសកម្ពុជាយើងក៏មានការអត់ពត់ហើយយើងក៏រស់នៅប្រកបដោយសន្តិសុខទាំងអស់គ្នាបាទសូមអរគុណអាដាមអេងឆៃអៀងយើងក៏នឹងជួបគ្នាជាបន្តទៅបន្តទៅទៀតជាពិសេសអាដាមមានប្រសាសន៍ថានឹងទៅចូលរួមបាតកម្មនៅរដ្ឋធានី Washington នេះហើយយើងក៏មានអ្នកយកព័ត៌មានពីររូបរបស់យើងគឺលោកមួងណារ៉េតនិងលោកតាំងសារដាក៏ទៅយកព័ត៌មានផ្ទាល់ហើយយើងក៏នឹងផ្សាយផ្ទាល់ពីទីនោះតែម្ដងគឺចាប់ដើមពីពេលនេះរហូតដល់ម៉ោង12កណ្ដាលត្រៀតម៉ោងនៅប្រទេសកម្ពុជាដូច្នេះខ្ញុំបាទសូមលាអាដាមតែត្រឹមនេះសិនបាទបាទសូមអរគុណសូមជម្រាបលាបាទបាទលោកអ្នកនាងជាទីមេត្រីឥឡូវនេះងាកមកវាគ្មិនពិសេសរបស់យើងនៅក្នុងបន្ទប់ស្ទូឌីយោរបស់យើងវិញតែម្ដងបាញ់មិញនេះខ្ញុំបាទបានឮសង្ឃដីការបស់បដិជ្ជគុណប៊ុតប៊ុនតេងហើយយើងនឹងឮដីការបស់បដិជ្ជគុណជាបន្តទៅទៀតក្នុងការផ្សាយពិសេសរបស់យើងទាំងថ្ងៃនេះទាំងថ្ងៃស្អែកហើយនឹងយប់ថ្ងៃស្អែកផងបាទឥឡូវនេះខ្ញុំចង់ឮប្រសាសន៍របស់លោកប៉ាងួនទៀងវិញម្ដងលោកប៉ាងួនទៀងមានមុនពេលបោះឆ្នោតនេះខ្ញុំឃើញលោកប៉ាងួនទៀងនឹងមានសកម្មភាពផលផុសណាស់នៅលើបណ្ដាញសង្គម Facebook ជាពិសេសគឺក្នុងការអំពាវនាវឲ្យប្រជាពលរដ្ឋនឹងសម្រេចសិទ្ធិរបស់ខ្លួនក្នុងការទៅបោះឆ្នោតឬមិនទៅបោះឆ្នោតនឹងតែម្ដងឥឡូវនេះនៅរាត្រីចុងក្រោយដែលមនុស្សម្នាភាគច្រើនកំពុងតែពិចារណាថាស្អែកទៅឬមិនទៅនេះលោកប៉ាងួនទៀងមានទស្សនៈយោបល់បែបណាដែលសូមជឿញបាទបាទជំរាបសួរអញ្ចឹងជួនចាំបត់ឲ្យថ្វាយបង្គំព្រះអង្គបុណ្យបន្ទីងចំពោះខ្ញុំតាំងអ្នកគាំទ្រគណៈបព្វជិជនកម្ពុជាដែលកំពុងកាន់អំណាចហើយទាំងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិដែលជាគណៈបព្វប្រឆាំងតំណាងដោយឆន្ទៈប្រជាប្រដ្ឋប្រមាណជា3លានអ្នកហើយត្រូវបានរំលាយនោះខ្ញុំមើលទាំងពីរក្រុមសុទ្ធតែមានហេតុផលដូចគ្នាដែលផ្អែកលើហេតុផលមិនគួរទៅបោះឆ្នោតទាំងអស់ទាំងគណៈបក្សទាំងអ្នកគាំទ្រគណៈបព្វជិជនទាំងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិហេតុផលទី1សម្រាប់អ្នកគាំទ្រគណៈបព្វជិជនសម្រាប់អ្នកគាំទ្រគណៈបព្វជិជនកាលណាយកទៅបោះឆ្នោតយកចង់បានឈ្នះបាទប៉ុន្តែនានាក៏ដឹងដែរថាការបោះឆ្នោតនេះអត់មានដៃគូប្រកួតប្រជែងគណៈបព្វជិជននឹងឆ្នះអូតូម៉ាទិកហើយដូច្នេះបើសិនជាសំខាន់ផុតត្រង់តែឆ្នះតើមានអ្នកគ្រប់គ្រងប្រមាណដើម្បីបំពេញភារកិច្ចរបស់គាត់ហ្នឹងវាជាហេតុផលមួយប៉ុន្តែបើសិនជាក្នុងគោលដៅថាទៅបោះឆ្នោតដើម្បីឆ្នះចង់ឲ្យគណៈបកខ្លួនឆ្នះអញ្ចឹងអ្នកដែលគ្រប់គ្រងគណៈបកកម្មនាយដែលគេមើលឃើញដឹងតែឆ្នះហើយអាហ្នឹងបើសិនជាគាត់មិនបាច់ទៅក៏ជាហេតុផលមួយសមរម្យណាក៏អាច justify ក៏អាចបញ្ជាក់ជាមួយនឹងគាត់ឲ្យគាត់ថាគង់អាចឈ្នះទេមិនបាច់ទៅហើយវាអត់មានដៃគូប្រកួតទេអានឹងវាហេតុផលមួយដែរពីរស្លឹកក៏ឈ្នះដែរដឹងហើយចំណុចទី2អ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិក៏ដូចគ្នាដោយសារបេះដូងរបស់ខ្លួនឯងជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយត្រូវបានគេផាត់ចេញពីបញ្ជីដោយអយុត្តិធម៌ដូច្នេះបើសិនជាគាត់ទៅបោះឆ្នោតហ្នឹងបានថាគាត់គាំទ្រនៃអាទាំងមើលផាត់ចេញរបស់គណៈបកគាត់ហ្នឹងចេញពីវិជីគាំទ្រនៅអំពើអយុធធរហ្នឹងចេញហើយនៅទៅបោះឆ្នោតទៀតហ្នឹងវាអញ្ចឹងគាត់ត្រូវសួរខ្លួនឯងថាគាត់គួរទៅអត់បាទហើយចំណុចមួយទៀតដែលខ្ញុំមើលអ្នកគាំទ្រប្រជាប្រដ្ឋជាទូទៅទាំងអ្នកជាពិសេសអ្នកគាំទ្រគណៈបកកម្មាជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិគួរទៅយល់ថាថ្មីថ្មីនេះយើងឃើញកន្លងមកនេះគឺសម្ដេចយុរ៉ន់ទៅគម្រាមហើយការគម្រាមហ្នឹងមិនមែនគម្រាមតែអ្នកប្រឆាំងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិគឺគម្រាមជាទូទៅឧទាហរណ៍គម្រាមរឿងនំបញ្ចុកបើស្មើតែអ្នកលក់នំបញ្ចុកសិតតែអ្នកគណៈបក្សប្រឆាំងអ្នកលក់នំបញ្ចុកសិតតែអ្នកក្រហើយជីវភាពនេះទៀតហើយពួកគាត់នឹងគណៈបក្សប្រជាជនតែងតែអះអាងថាសមាជិករបស់ខ្លួនមានប្រមាណជា5លាននាក់ហើយបើយើងមើលសច្ចនាករនៃប្រទេសកម្ពុជាប្រជាពលរដ្ឋសង្កត់ 80% ជាងជាអ្នកក្រហើយយើងថាភាគច្រើន 80% ជាកសិករឯងឡើយអញ្ចឹងមានន័យថាក្នុងចំណោមអ្នកក្រហ្នឹងក៏មានខាងគណៈបព្វជិជនក៏មានខាងគណៈបប្រឆាំងដែរប៉ុន្តែសម្រាប់យុរ៉ន់ទៅគឺគម្រាមជាទូទៅហើយចំណុចទាំងអស់ហ្នឹងខ្ញុំចង់ទាញការចាប់អារម្មណ៍
ប៉ុន្តែចំណុចមួយទៀតដែលខ្ញុំចង់ទីការចាប់រំយើងសាកសម័យមើលអាពេលយើងទៅញ៉ាំអាហារហើយពេលយើងចែកដល់យើងញ៉ាំចំអាហារខ្លាំងខ្លាដែលយើងថាអង្គរផ្លាស្ទិកអីអង្គរខ្លាំងខ្លាបើយើងញ៉ាំចូលទៅក្នុងពោះទៅតែយើងបារម្ភអ្មេចយើងភ័យអ្មេចឬក៏ពេលខ្លះយើងទៅសារយើងទិញរបស់របរយើងចង់បានរបស់មួយដែលវាពិតប្រាកដដែលវាត្រឹមត្រូវអញ្ចឹងស្អាប់ដល់ឲ្យលុយគេអួតថាអានឹងរបស់ស្រីណារបស់វា original អញ្ចឹងណាដល់ពេលទិញឲ្យឲ្យលុយគេហើយយើងមកផ្ទះគេប្រាប់ថាអានឹងខ្លាំងខ្លាតែយើងវាខកចិត្តយ៉ាងម៉េចហើយចាស់តំណមតែប្រទេសជាតិមួយដែលអាចនឹងមានរដ្ឋាភិបាលមួយខ្លាំងខ្លាតាមរយៈការបោះឆ្នោតខ្លាំងខ្លាហើយយើងមើលការបោះឆ្នោតនេះតាមសហគមន៍អន្តរជាតិតាមសហគមន៍ជាតិគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាអញ្ចឹងពេលដែលប្រទេសជាតិមួយនឹងបានគណៈបករដ្ឋាភិបាលមួយខ្លាំងខ្លាតើប្រជាពលរដ្ឋនឹងខកចិត្តអ្វីហើយតើវាគ្រោះថ្នាក់អ្វីសម្រាប់សុខភាពសម្រាប់សង្គមបាទលោកនាងជាទីមេត្រីស្របពេលដែលការបោះឆ្នោតបង្ក្រប់កិច្ចកាន់តែខិតជិតមកដល់ទៅហើយមន្ត្រីគណៈបកប្រឆាំងដែលរបបលោកហ៊ុនសែនរំលាយក៏កំពុងតែខិតខំពុះពារតស៊ូមតិនៅលើឆាកអន្តរជាតិនិងរកវិធីគ្រប់បែបយ៉ាងដើម្បីដាក់សម្ពាធឲ្យរបបលោកហ៊ុនសែនងាកមករកគន្លងប្រជាធិបតេយ្យឡើងវិញបាទប្រធានគណៈបកសង្គ្រោះជាតិនៅអាមេរិកគឺលោកអ៊ុងរិទ្ធីត្រូវបានតំណាងរាស្ត្រសហរដ្ឋអាមេរិកពីខាងគណៈបកប្រជាធិបតេយ្យគឺលោក Alan Leventhal អញ្ជើញមកប្រជុំពិគ្រោះយោបល់ជុំវិញស្ថានភាពនយោបាយនៅកម្ពុជានិងអន្តរកម្មអន្តរជាតិបាទឥឡូវនេះខ្ញុំនឹងជួបសម្ភាសន៍ផ្ទាល់ជាមួយលោកអ៊ុងរិទ្ធីនៅជុំវិញជំនួបអំពីគម្រោងធ្វើបាតកម្មក៏ដូចជាជំនួបជាមួយនឹងមន្ត្រីជាសមាជិកសភានៃសហរដ្ឋអាមេរិកនេះផងដែរបាទជំរាបសួរលោកអ៊ុងរិទ្ធីបាទសួរបងអូនមានរិទ្ធសុខសប្បាយបងបាទសុខសប្បាយបាទខ្ញុំដឹងថាលោកអ៊ុងរិទ្ធីគណៈដែលពេលបោះឆ្នោតកាន់តែខិតជិតមកដល់នេះគឺថាប្រហែលជាមានភាពរវល់ខ្លាំងណាស់ទៅនឹងដំណើរការនឹងយុទ្ធនាការផ្សេងៗដើម្បីឲ្យមន្ត្រីសហរដ្ឋអាមេរិកជួយដាក់ទណ្ឌកម្មបង្កើនការដាក់ទណ្ឌកម្មទៅលើរបបលោកហ៊ុនសែនធ្វើយ៉ាងណាឲ្យការបោះឆ្នោតនេះងាកមករកគន្លងប្រជាធិបតេយ្យបាទសូមលោកជួយជម្រាបអំពីករណីនៃការអញ្ជើញឲ្យលោកឲ្យទៅជួបជាមួយនឹងមន្ត្រីតំណាងរាស្ត្រសហរដ្ឋអាមេរិកគឺលោក Alan Leventhal នេះឲ្យបានជ្រាបច្បាស់កាន់តែបន្ថែមទៀតទេបាទបាទដោយសារតែមន្ត្រីជាពិសេសសភារបស់សហរដ្ឋនឹងចូលវិស្សមកាលថ្ងៃសុក្រខាងមុខនេះហើយលោក Leventhal ក៏បានស្នើពរឲ្យយើងខ្ញុំមកជួបជាមួយគាត់ហើយបានសូមឲ្យខ្ញុំមកហើយយើងជួបជាមួយគាត់នេះដើម្បីពិភាក្សាអំពីកិច្ចកម្មចំនួនពាក់ព័ន្ធដល់រឿងធ្វើបាតកម្មពាក់ឯកកម្មមន្ត្រីកម្ពុជាឆ្នោតហើយនឹងផងដែរយើងនឹងជំរុញពីយន្តការនយោបាយរបស់ច្បាប់តាក់តែងថ្មីដែលដាក់នំសុភារបស់ឆ្នោតហ្នឹងគឺបៀល25754ហ្នឹងយើងធ្វើយ៉ាងម៉េចដើម្បីឲ្យការរំលឹកការជាមួយលោកសភាអាមេរិកជំរុញជំរុញទៅមិនឲ្យច្បាប់នៅបានចេញជាដើមដំណើរការជាផ្លូវការបាទអញ្ចឹងបាទបាទបាទជំវិញជំនួបក្រៅពីជំនួបជាមួយនឹងតំណាងរាស្ត្រសហរដ្ឋអាមេរិកលោក Alan Leventhal នេះតើលោកមានគម្រោងនឹងជួបជាមួយមន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកណាដទៃទៀតនៅរដ្ឋធានី Washington នេះដែរឬទេបាទបាទយើងនឹងជួបជាមួយនឹងលោក John McCain Chief of Staff បាទហើយលោក John McCain មកជួបបន្តិចដើម្បីពិភាក្សាផងដែរអំពីកិច្ចការខ្លះៗដែលប្រសិទ្ធភាពបើមិនទៅធ្វើព្រោះថាកាលណា Bill នឹងជាប់បោះឆ្នោតជាប់ជាអនុម័តជាប់ហើយគឺថាគេនឹងបន្តទៅឲ្យប្រសិទ្ធភាពទៀតប្រសិទ្ធភាពអនុម័តហើយបានគេបន្តទៅខាងលោក Executive Office ខាងលោកប្រធានាធិបតី Donald Trump ដើម្បីទទួលស្គាល់ឲ្យចេញជាផ្លូវការក្នុងការប្រើប្រាស់បាទបាទយើងឃើញថាការបោះឆ្នោតហ្នឹងកាន់តែខិតខៀចិត្តមកដល់ហើយទៅសល់តែប្រមាណថ្ងៃទៀតទេគឺនៅថ្ងៃអាទិត្យទី29កក្កដានេះគឺរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងធ្វើការបោះឆ្នោតមួយដែលត្រូវបានក្រុមសហគមន៍ជាតិនិងអន្តរជាតិហៅថាជាការបោះឆ្នោតបែបខ្លាំងខ្លាយដើម្បីបំភាន់មតិអន្តរជាតិតើលោកមានសង្ឃឹមដែរឬទេថាដំណើរការនៃការត្រៀមរៀបចំអនុម័តច្បាប់ HR 5754នៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានេះអាចត្រូវបានសភាអាមេរិកក៏ដូចជាអនុម័តភ្លាមៗហើយឈានទៅដល់ការចុះហត្ថលេខាដោយលោកប្រធានាធិបតី Donald Trump ឲ្យបានទាន់ពេលមុនគេពេលបោះឆ្នោតនេះដែរឬទេបាទបាទរឿងអនុម័តច្បាប់ឲ្យទាន់ពេលមុនកម្ពុជាមិនទាន់ទេក៏ប៉ុន្តែយើងដឹងហើយរដ្ឋាភិបាលហ៊ុនសែននឹងបន្តតាមព័ត៌មាននឹងបន្តការបោះឆ្នោត
ហើយមិនថយចោលចរិតខាតហើយយើងក៏មិនថយចោលដែរហើយយើងនឹងបន្តយុទ្ធនាការប្រឆាំងនឹងការបោះឆោតខ្លាំងខ្លាយនឹងការប្រឆាំងនឹងការគម្រាមកំហែងទៅលើអ្នកចង់ដែលមិនចង់របស់ឆ្នោតដែលយល់ថាកម្ពុជាជារបស់ចោលខ្លាយនឹងយើងបន្តសកម្មភាពយើងបន្តទៀតដើម្បីទី1គឺថាយើងធ្វើការយុទ្ធនាការមានឲ្យស្អាតដើម្បីសំណូមពរឲ្យបងប្អូនយើងឲ្យដឹងសិទ្ធិសិទ្ធិសេរីភាពរបស់ខ្លួនឯងជាម្ចាស់ឆ្នោតថាយើងមានសិទ្ធិក្នុងការទៅបោះឆ្នោតឬក៏មិនទៅបោះឆ្នោតមានសិទ្ធិក្នុងការបញ្ចេញមតិក្នុងការជ្រើសរើសគណៈបកឬរដ្ឋធម្មនុញ្ញរបស់ខ្លួនតាមរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាយើងផងដែរអញ្ចឹងយើងជំរុញឲ្យយើងចង់បងប្អូនយើងដឹងថាយើងនៅខាងក្រៅប្រទេសគាំទ្រច្រើនខាតនៅលទ្ធិប្រជាធិបតេយ្យហើយនឹងតស៊ូជាមួយបងប្អូនយើងនៅក្នុងប្រទេសតាមបែបផែនលទ្ធិប្រជាធិបតេយ្យហើយយើងក៏មិនយកខ្មែរណាជាសត្រូវដែរយើងបន្តការគូសនារហូតតតែអ្វីយើងចង់បានចង់ធ្វើបកគលជូនទៅបងប្អូនយើងដែលជាម្ចាស់ទឹកម្ចាស់ដីបកគលជូនបងប្អូនយើងដែលកំពុងស្រែកឃ្លានលទ្ធិប្រជាធិបតេយ្យថ្មិចឲ្យគេដោះលែងលោកប្រធានកម្មសិក្សាហើយអនុញ្ញាតឲ្យគណៈបសុគជាតិនិងសកម្មជនផ្សេងៗដែលកំពុងជាប់ក្នុងពន្ធនាគារឲ្យមានសេរីភាពឡើងវិញក្នុងការធ្វើនយោបាយបាទអរគុណលោកអង្គរដ្ឋទីលោកបានរៀបរាប់ច្រើនណាស់អំពីយុទ្ធនាការដ៏សកម្មរបស់ពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកក៏ដូចជាពលរដ្ឋខ្មែរនៅទូទាំងពិភពលោកជុំវិញការដំណើរការដើម្បីឲ្យមានការកោតទោសជាលក្ខណៈជាសកលនៅពាក់ព័ន្ធនឹងដំណើរការបោះឆ្នោតខ្លាំងៗនៅកម្ពុជានេះក៏ដូចជាការរំលាយគណៈបកសង្គ្រោះជាតិកន្លងមកនេះលោកក៏បានលើកឡើងពីដំណើរការនៃការជំរុញឲ្យច្បាប់ HR 5754នេះឲ្យឆាប់ចេញជារូបរាងនិងឆាប់ចេញដើម្បីយកមកអនុវត្តក៏ប៉ុន្តែតើពលរដ្ឋខ្មែរអាមេរិកបានធ្វើសកម្មភាពបែបណាខ្លះហើយដូចជាការទូរស័ព្ទទៅអំពាវនាវឲ្យតំណាងរាស្ត្រប្រចាំមណ្ឌលរបស់ខ្លួនឬក៏នៅតាមរដ្ឋនីមួយៗហ្នឹងឲ្យធ្វើម៉េចជំរុញឲ្យច្បាប់នោះចេញជាការចុះហត្ថលេខាដល់ដោយលោកនាយកលោកប្រធាននាយកដីដូណាល់ត្រាំហ្នឹងតើពលរដ្ឋខ្មែរយើងបានធ្វើការងារនេះសស្រាក់សស្រាំប៉ុណ្ណាហើយនៅសហរដ្ឋអាមេរិកនេះបាទបាទយើងបានខិតខំធ្វើការយ៉ាងសស្រាក់សស្រាំជាមួយបងប្អូនសកម្មជនយើងដែលមានការខ្វល់ខ្វាយនឹងរឿងលទ្ធិប្រជាធិបតេយ្យកម្ពុជាប្រទេសកម្ពុជាយើងហើយក្នុងគម្រោងនេះយើងបានធ្វើញត្តិផ្សេងផ្សេងទៅដល់ផ្ញើទៅសភាហើយប្រសិទ្ធភាពផងដែរហើយយើងក៏បានធ្វើញត្តិផ្ញើទៅប្រទេសហត្ថលេខីផងដែររួមទាំងដើម្បីឲ្យដឹងអំពីការទុកសោកលំបាករបស់យើងហើយផងដែរយើងបានចំត្រៀមធ្វើមហាបាតកម្មធំធំចំនួន4នៅឯសហរដ្ឋអាមេរិកនិងកាណាដាទី1ដែលធំជាងគេគឺនៅឯរដ្ឋធានី Washington រៀងមានថ្នាក់ដឹកនាំជាច្រើនធ្វើដំណើរពីរដ្ឋនេះមកចូលរួមហើយយើងនឹងមានការធ្វើបរិកម្មនៅឯទីក្រុងកូឡំភៀនៅឯរដ្ឋធានី Washington Washington State Washington State ហើយយើងធ្វើមួយទៀតនៅឯរដ្ឋធានីនៅឯទីក្រុងSacramento នៅរដ្ឋCalifornia ហើយរួមបញ្ចូលជាមួយនឹងទីក្រុង Montreal នៅប្រទេសកាណាដាផងដែរគឺកន្លែង4ធំធំដើម្បីយើងរួមច្រានសកម្មភាពនយោបាយហើយសំសពទៅការចង់បានចង់ឃើញរបស់ប្រជាប្រដ្ឋខ្មែរហើយជាពិសេសបងប្អូនយើងដែលស្រឡាញ់សន្តិភាពនិងស្រឡាញ់យុត្តិធម៌ជាតិប្រទេសក្រៅប្រទេសហើយយើងនឹងបន្តធ្វើការពាក់ឯកាជាមួយបងប្អូនយើងនៅរដ្ឋនីវ៉ាស៊ីនតោនធ្វើ2ថ្ងៃបាទយើងធ្វើថ្ងៃសៅរ៍ទី29ហ្នឹងដើម្បីរញច្រានថ្ងៃដើម្បីធ្វើថ្ងៃ28ធ្វើមិនដើម្បីកុំឲ្យបងប្អូនយើងកុំចូលរួមក្នុងការបោះឆ្នោតធ្វើពាក់ឯកាចូលរួមដាច់ខាតហើយយើងគ្រប់គ្រងអ្វីដែលបងប្អូនយើងធ្វើនៅប្រទេសកម្ពុជាហើយថ្ងៃ29យើងហើយយប់ថ្ងៃទី28យើងមានធ្វើពិធីអុជទៀនដើម្បីជាសេចក្តីសង្ឃឹមបងប្អូនយើងហើយសង្ឃឹមជឿជាក់ថាលទ្ធិជាតិតៃលោកត្រឡប់មកប្រទេសកម្ពុជាយើងហើយបងប្អូនយើងឲ្យសង្ឃឹមថាបងយើងខាងក្រៅប្រទេសមិនលះបង់គាត់ចោលចាច់ខាតហើយថ្ងៃទី29យើងធ្វើការបាត់កម្មម្ដងទៀតដើម្បីមិនទទួលស្គាល់ចានចោលនៅការបោះឆ្នោតខ្លាំងៗរបស់ការបោះឆ្នោតដែលប្រកាសបង្ខំនៃប្រទេសកម្ពុជាបាទបាទឃើញថាពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកក៏ដូចជានៅឯនាយសមុទ្រនៅទូទាំងសកលលោកនេះមានការខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្នុងការធ្វើការតស៊ូមតិដោយធ្វើការបាតកម្មជាបន្តបន្ទាប់ជាពិសេសនៅមុនថ្ងៃមួយថ្ងៃមុនការបោះឆ្នោតគឺនៅថ្ងៃទី28ខែកក្កដាដែលជាថ្ងៃសហើយនៅថ្ងៃបោះឆ្នោតជាតិតែម្ដងគឺនៅថ្ងៃទី29ខែកក្កដាបាទហើយពលរដ្ឋខ្មែរនៅអាមេរិកឯនេះវិញគឺថាមានការរៀបចំគម្រោងធ្វើបាតកម្មហ្នឹងមានតាមបណ្ដារដ្ឋផ្សេងៗនៅភាគខាងកើតក៏ដូចជានៅឆ្នេរខាងលិចផងដែរតើលោកយល់ថាការធ្វើបាតកម្មដាច់ដោយឡែកពីគ្នានេះជាជាងធ្វើប្រមូលផ្ដុំធ្វើនៅរដ្ឋធានី Washington តែមួយទាំងអស់គ្នាតែម្ដងនេះអាចថាមានការបែងខ្ញែកធ្វើឲ្យចំនួនពលរដ្ឋទៅចូលរួមតែទេបងប្អូនព្រោះថាដោយសារយើងព្រោះបងប្អូនយើងនៅតំបន់ខាងលិចផ្នែកច្រើន
នៅខាងលេខទាំងពីរខ្មែរច្រើនម្ដងយើងបានគណៈកម្មការបានរៀបចំត្រៀមថាដំបូងមកយើងចង់ធ្វើនៅតារ៉ាត់នីវ៉ាស៊ីនតោននេះដល់យើងគិតមើលទៅយើងទៅតែតម្រូវទៅតាមបងប្អូនយើងដែលចង់បានម្ដងចង់ឃើញម្ដងយើងបង្កើតការបដកម្មនៅក្នុងទីក្រុងធំធំ4ទៀតនៅទីក្រុងចំបងដែលគេប្រសារំទៅជាប្រដ្ឋខ្មែរយើងធ្វើនៅទីតាមម្ដងហើយជាមួយទៀតយើងចូលរួមចំណែកក្នុងការធ្វើបដកម្មជាមួយបងប្អូនពលករយើងនៅឯប្រទេសកូរ៉េក៏ដូចជានៅប្រទេសជប៉ុនផងដែរនៅថ្ងៃទី28 29ដូចគ្នាបាទ28ដូចគ្នាហើយនៅឯទ្វីបអឺរ៉ុបហើយនៅប្រទេសអូស្ត្រាលីផងដែរអញ្ចឹងយើងធ្វើការរួមគ្នាក្នុងពិភពលោកដើម្បីជំរុញការបោះឆ្នោតមិនត្រឹមតែជ្រើសធរឲ្យទៅជាការបោះឆ្នោតដែលគេមនុស្សទូស្គាល់ទូទាំងពិភពលោកហើយធ្វើពហិការមិនចូលរួមការបោះឆ្នោតអញ្ចឹងយើងមិនមើលធ្វើតែឯងទេហើយរដ្ឋនីវ៉ាន់ជីតុនយើងទៅទៅបីយើងប្រមូលខាង East Coast ខាងរបស់ខាងកើតមកចូលរួមមែនក៏ប៉ុន្តែត្រូវនាំរបស់គណៈបក្សសង្គមជាតិនិងសកម្មជនយើងមកពីរដ្ឋនីផ្សេងផ្សេងចូលរួមដើម្បីជាតំណាងរបស់រដ្ឋរបស់គេបាទអញ្ចឹងជាកិច្ចការសំខាន់ហើយសង្គមថាបងប្អូនយើងដែលតាមដាននៅកិច្ចការនយោបាយប្រតិកម្មសូមអញ្ជើញចូលរួមបានចានកោះកោះពុទ្ធានគឺជាពេលវេលាដែលយើងទាំងអស់គ្នាគួរតែលះបង់ជាកតបកិច្ចជាកតបកិច្ចរបស់យើងដែលជាខ្មែររួចជាខ្មែរកើតជាខ្មែរសូមអញ្ជើញចូលរួមសូមលះបង់តែពេលវេលា2 3ថ្ងៃទេបាទដើម្បីបញ្ហាជាតិដើម្បីសង្គមយុទ្ធធម៌របស់យើងជាពិសេសអាណិតដល់សកម្មជននៅកំពង់ជាប់រងទុកវេទនាក្នុងពលធនីកាអំពើយុទ្ធធម៌ដោយគ្មានការរករកការដោះស្រាយដល់ច្បាស់លាស់ផងដែរបាទអញ្ចឹងខ្ញុំសូមគ្រប់អញ្ជើញឲ្យអញ្ជើញទៅសូមបងប្អូនអញ្ជើញចូលរួមបានចានកកដែរដើម្បីធ្វើដើម្បីជំរុញទឹកចិត្តបងប្អូនយើងដែលកំពុងរងទុក្ខនៅប្រទេសកម្ពុជាយើងឲ្យមានក្តីសង្ឃឹមហើយជឿជាក់នៅអ្វីរបស់បងធ្វើផងបាទបាទអរគុណលោកអង្គរដ្ឋច្រើនដែលបានបញ្ជាក់អំពីទឹកចិត្តស្នេហាជាតិបើទោះបីជាលោកមានវត្តមាននៅសហរដ្ឋអាមេរិកក៏ដោយលោកនៅមិនភ្លេចឡើយក៏ដូចជាពលរដ្ឋដទៃទៀតខ្មែរអាមេរិកកាំងនិងខ្មែរពលរដ្ឋខ្មែរនៅទូទាំងពិភពលោកមិនភ្លេចឡើយពីទឹកដីកំណើតរបស់ខ្លួនគឺនៅប្រទេសកម្ពុជាបាទលោកអង្គរដ្ឋត្រង់ចំណុចនៃការអញ្ជើញពលរដ្ឋខ្មែរនៅទូទាំងសហរដ្ឋអាមេរិកឲ្យមកចូលរួមធ្វើបាតកម្មនេះខ្ញុំចង់ដឹងថាតើមកទល់ពេលនេះមានចំនួនតួលេខជាក់លាក់ប្រមាណហើយថាពលរដ្ឋខ្មែរអាមេរិកកាំងដែលមកចូលរួមធ្វើបាតកម្មនៅខាងនៃខាងកើតនៃរដ្ឋធានីនៅរដ្ឋធានី Washington DC យើងនេះថាតើមានពលរដ្ឋតចំណាចំនួនគ្រងនោះប្រហែលប្រមាណអ្នកហើយតើគ្រងយើងគិតថាប្រហែលជា4 ទៅ500អ្នកគ្រងចូលរួចហើយបាទនៅតំបន់ខាងយើងនួតមិនសូវកើឡើងប្រហែលជា 3-400 អ្នករួចហើយបាទអញ្ចឹងយើងចូលរួមពីខាង Massachusetts ពី Rhode Island ពី Connecticut ហើយមានតំបន់ផ្សេងពេលសវញ្ញាមកចូលរួមនេះជាងប្រហែលជា500តែតាមការវាយស្មានដោយសារយើងបែងចែក4កន្លែងម្ល៉េះហើយយើង500គឺយើងអាចទទួលបានបាទបាទសង្ឃឹមថានឹងមានពលរដ្ឋខ្មែរបងប្អូនពលរដ្ឋខ្មែរអាមេរិកកាំងយើងជាច្រើនរូបនឹងចូលរួមយ៉ាងសស្រាក់សស្រាំនៅចុងសប្តាហ៍នេះដើម្បីធ្វើយ៉ាងណាឲ្យមតិជាតិនិងអន្តរជាតិឃើញថាការបោះឆ្នោតដែលរបបលោកហ៊ុនសែនកំពុងតែរៀបចំដោយគ្មានគូប្រកួតពិតប្រាកដនោះគឺជាការបោះឆ្នោតបែបខ្លាំងខ្លាយបាទត្រង់បន្ថែមពីលើនេះតើក្រៅពីគម្រោងធ្វើបាតកម្មឬក៏ការធ្វើពិធីដុតភ្លើងទៀនអីផ្សេងៗហ្នឹងតើលោកមានគម្រោងដាក់ញត្តិអីទៅមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលសហរដ្ឋអាមេរិកឬក៏សភាអាមេរិកអីដែរឬទេបាទបាទយើងនឹងបន្តធ្វើយើងពេលនេះយើងមានញត្តិនយោបាយញត្តិមកជាមួយគ្នាដែរយើងនឹងធ្វើការចុះហត្ថលេខាគំរូញត្តិដើម្បីបញ្ជូនទៅសភាអាមេរិកហើយក៏ដល់ធ្វើថតចម្លងទៅប្រទេសហត្ថលេខីក៏ដូចជានឹងបន្តធ្វើការញត្តិទៅដល់ប្រសិទ្ធភាពអាមេរិកផងដែរព្រោះប្រសិទ្ធភាពអាមេរិកទៅតែបន្តការងារបន្តពីខ្ញុំជឿជាក់ថាសភានឹង pass នឹងជាប់បាទទទួលស្គាល់នៅពង្រៀងនយោបាយច្បាប់ថ្មីហ្នឹងហើយយើងទៅរុញទៅប្រសិទ្ធភាពយើងខ្ញុំជឿថានឹងជាប់ដែរណាបើយើងខិតខំធ្វើការយើងមកទូរស័ព្ទគ្រប់ទៅគ្រប់បណ្ដាញបងប្អូនយើងដែលមានខ្មែររស់នៅកំពុងតែរៀបចំធ្វើការទូរស័ព្ទទៅគ្រប់បណ្ដាញផងដែរក៏ប៉ុន្តែដែលសំខាន់ថាបើយើងនៅស្គៀមមិនធ្វើមិនអើពើទេបញ្ហាអាចឆ្លើយក្រោយក៏អញ្ចឹងមិនថាយើងទៅតែបន្តធ្វើការដើម្បីធ្វើឲ្យពង្រឹងនយោបាយយកការខ្លាំងឲ្យបងប្អូនខ្មែរយើងមានសេចក្តីសង្ឃឹមផងបាទបាទយើងឃើញថាការរៀបចំការបោះឆ្នោតនេះរបបលោកហ៊ុនសែនហាក់បីដូចជាមិនបងអង់ដៃឡើយគឺរឹតតែធ្វើយើងក៏មិនបងដែរបាទបាទធ្វើផ្កើនជាមួយនឹងបើទោះបីជាមានពលរដ្ឋខ្មែរនៅទូទាំងសកលលោកបាននាំគ្នាយ៉ាងចេញមុខយ៉ាងសស័កសាមធ្វើបាតកម្មតាំងពីនៅកូរ៉េនៅអូស្ត្រាលីឬក៏នៅសហរដ្ឋអាមេរិកឬនៅសហភាពអឺរ៉ុបអីក៏ដោយក៏ប៉ុន្តែកន្លងមកនេះលទ្ធផលនៃការធ្វើបាតកម្មទាំងនោះខ្ញុំចង់ដឹងថាតើបានជាដុំកំភួនប៉ុណ្ណាហើយហើយថាតើយុទ្ធនាការក្រៅពីយុទ្ធនាការធ្វើបាតកម្មដើម្បីស្វែងរកការគ្រប់គ្រងពីសហគមន៍អន្តរជាតិនេះតើក្រុមរបស់លោក
ោករួមមានមន្ត្រីជាន់ខ្ពស់ដទៃទៀតនៃគណៈបក្សសង្គ្រោះជាតិអាមេរិកនេះគ្រោងនឹងធ្វើយុទ្ធនាការទៅដល់អង្គការសហជីវជាតិដូចជាការអំពាវនាវឲ្យមានការដកកៅអីអាសនៈរបស់កម្ពុជាចេញពីអង្គការសហជីវជាតិដែរឬណាឬយ៉ាងណានោះបាទសូមជួយលោកជួយមេត្តាធ្វើបច្ចុប្បន្នភាពបន្ថែមទៀតបាទពោលថាគណៈបោះឆោតហើយយើងនឹងធ្វើការជាមួយអន្តរជាតិដើម្បីមិនទទួលស្គាល់រដ្ឋាភិបាលមិនទទួលស្គាល់រដ្ឋាភិបាលដែលមានការបោះឆ្នោតមិនត្រឹមទៅមិននឹងមិនយុត្តិធម៌ទៅតាមសន្ធិសញ្ញាក្រុងប៉ារីសដែលយើងព្រមព្រៀងគ្នាអញ្ចឹងយើងនឹងរុញច្រានយ៉ាងម៉េចមិនឲ្យអន្តរជាតិទទួលស្គាល់នៅរដ្ឋាភិបាលនឹងហើយធ្វើម៉េចឲ្យយើងបើកការធ្វើការងារបន្តទៀតដើម្បីធ្វើម៉េចឲ្យមានការបោះឆ្នោតតាមទៅយុត្តិធម៌ហើយនេះគឺជាកនុសំខាន់ព្រោះថាយើងដឹងថាលោករដ្ឋាភិបាលហ៊ុនសែននឹងបន្តការបោះឆ្នោតក៏ប៉ុន្តែយើងក៏មិនប្រឈប់ដែរយើងនឹងបន្តការតស៊ូរហូតដល់អន្តរជាតិមិនទទួលស្គាល់នៅលទ្ធផលការបោះឆ្នោតមិនទទួលស្គាល់រដ្ឋាភិបាលហ៊ុនសែនដូចយើងបានដឹងហើយអាមេរិកបានទទួលស្គាល់ហើយថាគេនឹងមិនទទួលស្គាល់ទេហើយនៅអឺរ៉ុបក៏កំពុងតែដាក់សម្ពាធដែរហើយយើងឃើញដល់អ្វីដែលយើងធ្វើសប្តាហ៍នេះមហាបាតកម្មផ្សេងៗទៅរហូតដល់សប្តាហ៍នេះគឺយើងឃើញថាសម្ពាធនយោបាយគឺខ្លាំងហើយយើងបានឃើញថាការដាក់ពីនៃទៅលើលោកហ៊ីងមិនហៀងបាទយើងចេញជាសារចេញមួយហើយហើយ Global Witness ក៏បានចេញអំពីជាបន្តបន្ទាប់នៅថ្នាក់ដឹកនាំដែលធ្វើទុកបុកម្នេញប្រជាពលរដ្ឋខ្មែរជាបន្តបន្ទាប់ដើម្បីឲ្យអន្តរជាតិដាក់សម្ពាធឲ្យដាក់ទណ្ឌកម្មទៅលើអង្គការហើយនឹងថ្នាក់ដឹកនាំផ្សេងៗដែលមានឈ្មោះទាំង12រូបទាំង4រូបផងដែរបាទបាទអរគុណលោកអង្គរដ្ឋាភិបាលលោកបានលើកឡើងអំពីការត្រៀមធ្វើបញ្ជីឈ្មោះដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់សំខាន់ៗនៃរបបលោកហ៊ុនសែនដែលបានចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យជាស្ថាពរនៅកម្ពុជានោះថាតាមមតិពេលនេះបញ្ជីឈ្មោះនៃក្រុមមន្ត្រីរបបលោកហ៊ុនសែនហ្នឹងមកទល់ពេលនេះក្រុមមន្ត្រីគណៈបក្សសង្គ្រោះជាតិនៅឯសហរដ្ឋអាមេរិកនេះបានរៀបចំជាបញ្ជីឈ្មោះនឹងដល់ណាហើយហើយថាជាពិសេសជុំវិញរបាយការណ៍ចុងក្រោយដែលអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ HRW Human Rights Watch បានចេញឈ្មោះអំពីនាយឧត្តមសេនីយ៍បាត់ដៃកខ្វក់ក៏ដូចចំនួន12រូបក្នុងនោះមាននាយឧត្តមសេនីយ៍ជាន់ខ្ពស់របស់របបលោកហ៊ុនសែនមួយចំនួននឹងថាតើព្រមទាំងជាមួយគ្នានេះក៏របាយការណ៍ Global Witness ដែលលោកបានមានប្រសាសន៍ពីខាងដើមហ្នឹងគឺអង្គការឃ្លាំមើលពិភពលោកហ្នឹងក៏បានរាយឈ្មោះដំអង្គការចំនួន4រូបដែលល្បីល្បាញខាងទទួលបានផលប្រយោជន៍ពីការបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជានេះថាតើលោកនឹងជំរុញបន្ថែមទេឲ្យឈ្មោះក្រុមអង្គការទាំង4រូបឬក៏ឈ្មោះក្រុមអង្គការដទៃទៀតដែលមិនបានលើកឡើងក៏ដូចជានៅក្នុងរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សពីអាដាមសនីនាយនាយឧត្តមសេនីយ៍បាត់ដៃខ្វក់ទាំង12រូបនោះធ្វើម៉េចឲ្យចូលទៅឈ្មោះទៅក្នុងបញ្ជីទណ្ឌកម្មរបស់សហរដ្ឋអាមេរិកបង្កកទ្រព្យសម្បត្តិឬក៏ហាមប្រាមមិនឲ្យធ្វើដំណើរមកកាន់សហរដ្ឋអាមេរិកនេះបន្ថែមទៀតទេបាទបាទនៅកាលពីពីអតីតមុនខ្ញុំបានទៅជួបនៅមន្ត្រីចុងខ្ពស់នៃក្រសួងកាបតេអាមេរិកហើយបានសួរពីរឿងដែរគេថាគេកំពុងតែរៀបចំកណ្ដាស្នោទៅមុខទៀតបាទអញ្ចឹងគេថានេះគឺជារឿងមួយដែលគេមិនគេដឹងគេឮហើយគេកំពុងធ្វើការងារហើយគេថាគាត់ថាគេមិនតបមិនចេញនៅឡើយទេក៏តែគេថាគេដឹងណាស់ច្បាស់រឿងអស់នោះហើយគេហើយយើងក៏សូមអរគុណលោកអប្រេតអាដាមផងដែរហើយព្រមទាំងមន្ត្រីផ្សេងៗដែលខ្លំមើលដែលជួយជំនួយជននៃការជាមួយយើងនឹងពួកការយកទុកដាក់នៅពីសវត្ថិភាពប្រទេសកម្ពុជាក៏សូមអរគុណច្រើនហើយជាពិសេសសូមប្រកាសម្ដងទៀតបងប្អូនយើងចូលរួមបានច្រើនកុសកក្នុងការមហាបាតកម្មជាពិសេសយើងគួរតែសង្វេគចំពោះបងប្អូនពលករនៅប្រទេសកូរ៉េក៏ដូចជានៅប្រទេសជប៉ុនដែរដែលខិតខំធ្វើការដែលមិនខ្លាចដែលយកអាយុជីវិតរបស់ខ្លួនលាយផ្សំជាមួយអលទីបជាតបតៃនៅដើមមិនខ្លាចអីទាំងអស់ហើយសុកចិត្តអត់អត់ធ្វើការមកចូលរួមមហាបារិកម្មហើយទោះបីជាមានសម្ពាធនៅក្នុងប្រទេសក៏ដោយក៏នៅតែចេញមុខតមកធ្វើបារិកម្មដែរម្ល៉េះបងប្អូនយើងនៅក្រៅប្រទេសគួរតែមានការអៀនខ្មាស់ចូលរួមក្នុងធ្វើមហាបារិកម្មពហិកម្មចូលរួមមិនចូលការបោះឆ្នោតហើយនឹងពាក់អនុមន្តទទួលស្គាល់រដ្ឋផងការបោះឆ្នោតបានច្រើនកកបាទនេះគឺជាសេចក្តីសនោពលខ្ញុំពីខ្ញុំទៅជួយបងប្អូនយើងដែលរស់នៅក្រៅប្រទេសសូមឲ្យជួយលើកទឹកចិត្តបងប្អូនជាពលករនៅប្រកែក៏ដូចជានៅជប៉ុនក៏ដូចជាបងប្អូនយើងចំណាក់ស្រុកនៅឯប្រទេសថៃឡងផងដែរបាទបាទអរគុណលោកអង្គរដ្ឋាភិបាលចំពោះការសារអំពីនេះដល់ពលរដ្ឋខ្មែរនៅក្រៅប្រទេសនេះជាចុងក្រោយលោកមានពាក្យពេចន៍អ្វីជាក់លាក់ជាពិសេសផ្ដំផ្ញើដល់បងប្អូនប្រជាពលរដ្ឋនៅឯក្នុងស្រុកឯណោះវិញដែលការបោះឆ្នោតកាន់តែគៀកជាតិមហាមកដល់ហើយរងការគំរាមកំហែងគ្រប់បែបយ៉ាងសម្បីតែការអនុវត្តសិទ្ធិផ្ទាល់ខ្លួននៃការជ្រើសរើសមិនទៅបោះឆ្នោតក៏ត្រូវបានរងការគំរាមកំហែងដូចគ្នាតើលោកសូមលោកជួយផ្ដល់សារជាពិសេសទៅដល់ពលរដ្ឋខ្មែរនៅក្នុងស្រុករបស់យើង
ើងជាចុងក្រោយបាទបាទក្នុងនាមខ្ញុំជាប្រជាប្រដ្ឋមួយរូបនោះនៅប្រទេសគេហើយឆ្លងកាត់នឹងការលំបាកជាច្រើនរហូតដល់មានសុខភាពក្នុងការរស់នៅខ្ញុំស្រោកស្រាយណាស់ដែលឃើញបងប្អូនខ្មែរយើងទទួលរងទុក្ខវេទនាក្រោមការដឹកនាំរបស់គណៈបកកណ្ដាលអំណាចសប្ដាហ៍នេះយើងអស់គ្នាបានឃើញនៅសកម្មភាពផ្សេងផ្សេងពាក់ព័ន្ធការគម្រាមកំហែងយកដីធ្លីចាប់បងប្អូនសកម្មជនយើងក្នុងការបញ្ចេញមតិក្នុងការដើម្បីស្ដារនៅរដ្ឋាភិបាលថាបតៃឡើងវិញដូច្នេះយើងដឹងឃើញហើយគណៈបព្វសុខជាតិដែលជាក្តីគណៈបកដល់យុបទីសង្ឃឹមរបស់យើងទៅបាត់បង់ដោយគណៈដោយមន្ត្រីលោកហ៊ុនសែនហើយប្រធានគណៈបកនៅតែជាប់ទួនធានាគ្នាឡើយលោកកឹមសុខាហើយសកម្មជនយើងជាច្រើននៅកំពុងតែជាប់ពន្ធនាគារនៅឡើយមកហើយសុំសុំអង្វរបងប្អូនធ្វើពាក្យឯកាបញ្ចូលក្នុងការបោះឆ្នោតកុំទទួលនៅសម្ពាធទទួលនៅការគម្រាមកំហែងអ្វីឲ្យសោះព្រោះថាយើងមានសិទ្ធិក្នុងការបញ្ចេញមតិរបស់យើងយើងមានតាយើងមានសិទ្ធិមិនចូលរួមការបោះឆ្នោតបើសិនយើងមិនយល់ព្រមនៅអ្វីដែលគេធ្វើទេនេះគឺរដ្ឋធម្មនុញ្ញនេះគឺការកិច្ចព្រមព្រៀងរបស់ស្រីសញ្ញាក្រុងប៉ារីសហើយបងយើងគ្នាខាងក្រៅប្រទេសនឹងគាំទ្រអ្វីដែលបងធ្វើទាំងអស់ហើយយើងដាច់ខាតនឹងតស៊ូមតិធ្វើមហាបាតកម្មផ្សេងៗទាមទារអ្វីរបស់បងប្អូនបងឲ្យវិលត្រឡប់មកវិញហើយជាពិសេសបងប្អូនក្រៅប្រទេសនេះទៅតែមានការអៀនខ្មាស់បើសិនយើងមិនចូលរួមការមហាបដិកម្មដើម្បីជួយប្រទេសកម្ពុជាយើងជាពិសេសរបស់បងប្អូនពលករនៅប្រទេសកូរ៉េក៏ដូចជានៅជប៉ុនក៏ដូចជាបងប្អូនយើងដែលកំពុងរងទុក្ខវេទនានៅឯប្រទេសសៀមផងដែរអញ្ចឹងសូមអញ្ជើញបងប្អូនចូលរួមបានចានកុសកលឲ្យសូមបងប្អូននៅក្នុងប្រទេសទុកចិត្តចោះថាយើងមិនបោះបង់ចោលបងប្អូនជាដាច់ខាតណាទោះបីខ្មែរនៅប្រទេសណាក៏យើងមិនត្រូវព្រួយខ្លួនជាខ្មែរដែរបាទសូមអរគុណលោកអង្គរទ្ធីច្រើនដែលលោកបានមានប្រសាសន៍ដ៏ក្បោះក្បាយនឹងផ្ដល់ពេលវេលាដ៏មានតម្លៃជួនជាមួយជួបជាមួយនឹងប្រកបដល់បទសម្ភាសជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជូនពរឲ្យដំណើរបេសកកម្មរបស់លោកជួបជាមួយក្រុមមន្ត្រីជាន់ខ្ពស់រដ្ឋសភានិងព្រឹទ្ធសភាអាមេរិកហ្នឹងឲ្យបានជួបប្រកបតែនឹងផ្លែផ្កាជាដុំកំភួនធំធេងបាទសូមអរគុណនឹងយើងនឹងជួបគ្នានៅពេលក្រោយទៀតបាទអរគុណមានរដ្ឋអរគុណច្រើនបាទ